orang kain borang banyak orang kain borang banyak orang. ទៅបាទបូរ៉ាអាចផ្ដាច់បានទេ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 ទៅបាទ
cùng Mê Lê Chán, cuối cùng Bora. Cây Bora nhạc nào được lấy đi. 5 6 7 8 9 10 11 12 13 บ่าอาจประกวดบ่ต่อเด้เอลิซันទៅរួយឬក៏មិនបន្តបាទយ៉ាងណាយ៉ាងណាយចេះបូរ៉ាអាចផ្ដាច់បានទេទៅបាទលោកអាជ្ញាកណ្ដាលបញ្ឈប់ហើយម្ចាស់រថយន្តបានទៅលើឃីមបូរ៉ាបាទ បញ្ចប់អេលីសានត្រឹមទឹកទី1ក្នុងនាទីជាង1តែប៉ុណ្ណោះបាទមួយទីគត់យើងរកឃើញហើយជើងខ្លាំងពុតប្រកាសគីមបូរ៉ាដូចពាក្យស្លោករបស់ប៊ូស្ត្រងប៊ូស្ត្រងជួយគុណខ្មែរអ្នកខ្លាំងពូកែផ្ដាល់រជនបាទឥឡូវអេលីសានកំពុងតែត្រូវបានលោកគ្រូពេទ្យជួយសម្រួលហើយត្រឹមទឹកទី1តែប៉ុណ្ណោះពិតជា បាទហើយជាបន្តទៅទៀតនេះបាទជាបាទសូមអ្នកជំនាញរបស់យើងបន្តបាទនេះគឺជាពានកិត្តិយសសម្រាប់ជ័យជំនះនៅក្នុងការប្រកួតប្រែប្រួតប៊ូស្ត្រងបាទបាទអរគុណចំពោះការផ្តល់កិត្តិយសពីអាយឡប់ប្រធានសហព័ន្ធបាទហើយជាបន្តសូម